ឃើញគេស្អាតចង់ស្អាតដែរបងប្អូនខ្ញុំមកបងប្អូនមកបងប្អូនជួយលុយដើម្បីយកទៅទិញថ្នាំលាបពួកអីរមួរហ่ะរមួរខ្លាំងណាស់បងប្អូនខ្លាំងណាស់អូនចង់ស្អាតចង់ទៅជិតអត់ទៅតាមស្អាតអូទេទៅជិតអីមកស្អាតទៅគាត់អីទៅជិះពួកជួយបានជាទៅអូនអើយនេះគាត់ខំឡើងមកតាំងពីព្រៃវែងដើម្បីឲ្យបងពលឺគាត់ជួយហ្នឹងហើយបងពលឺគាត់ជួយថតបងប្អូនអូឡើងឡើងរបស់គាត់ដាច់ដែរហើយមករួយរោបងប្អូននេះគុនអូនអង្គនឹងជួយឆ្នាំឲ្យអូនរៀបខ្ញុំឲ្យលម្អទៀតអូនចង់ស្អាតទេដែរថ្ងៃអស់ហូតហើយអត់ធូបទេលម្អហូតតែអូនឡើងអូនចិត្តដល់វាកាត់នេះវាកាត់នេះវាកាត់ម្រាមដៃគីឡូមានម្រាមដៃដូចគេបងប្អូនបើសិនម្រាមដៃក៏អត់មានទេទាំងត្រូវវាកាត់ចិត្តដល់អាយុវាកាត់អីហើយត្រូវវាកាត់តែមិនដឹងថាបានម្រាមមកប្រមាណទេបងប្អូនដោយសារស៊ីអស់ប្រមាណជើងហើយអត់អស់មកបងប្អូននេះម្រាមជើងវាកាត់អត់កាត់ទេដល់គ្នាកាត់កើតែសាក់អស់ហើយហើយស៊ីអស់ហើយអូនហេងអង្ពេចគឺដូចគ្នាស៊ីអស់នឹងអស់ដូចគ្នាហើយឡើងអង្ពេចឡើងដល់មុខទៀតមុខឲ្យឡើងពងហើយសង្ឃឹមពុកម៉ែបងប្អូនទាំងអស់គ្នានឹងចូលរួមទិញសៀវវីដេអូនេះចូលរួមជួយដល់ក្មួយទាំងអស់គ្នាបងមានលេខទូរស័ព្ទទេនេះទូសាប់នៅក្នុងនឹងទាំងគ្រូហើយយំរហូតដែរទៅចិត្តជាម្ដាយបងប្អូនខ្ញុំជឿថាបបាព្រោះមើលកូនណាបបាបងប្អូនដឹងមិនទេបើយើងមើលអត់មានជំងឺឈឺអីក៏សោះក៏យើងបបារឿងរ៉ូឆាណែលរ៉ូអីមកគ្រប់គងជួយប្រចាំប្រចាំថ្ងៃឲ្យគាត់ដែលរស់រៀនជីវិតតែតែចុះពេលគាត់គងគាត់ឈឺអញ្ចឹងគាត់ក៏រ៉ូឆាណែលអីបានមកគាត់នៅថែតែកូននេះនៅថែតែកូនមើលតែកូនហើយបងប្អូនមានតែមួយទេពីរបងប្អូនថែមួយខែខ្ញុំគោរពជូនបងបងប្អូនផងនិងខ្ញុំជួយក្មួយស្រីនិងក្មួយប្រុស500ដុល្លារតាមរយៈពលឺសម្រាប់ទិញថ្នាំព្យាបាលហើយផុសវីដេអូនេះដើម្បីរៃថវិកាបន្ថែមដើម្បីជួយគាត់បានច្រើនណាបងប្អូនមើលតាមហ្នឹងគឺយល់អារម្មណ៍ដូចនឹងខ្ញុំអញ្ចឹងខ្លោចចិត្តនៅពេលដែលគាត់និយាយថាគាត់ចង់ស្អាតគាត់ឃើញគេស្អាតគាត់ចង់ស្អាតជីវិតយើងបើយើងគិតថាយើងពិបាកយើងងាកទៅមើលគេពិបាកជាងយើងទៀតខ្ញុំអាណិតក្មេងទាំងពីរគាត់ថាគាត់មានលទ្ធភាពក្នុងការរស់នៅឲ្យល្អដូចគេថាជីវិតខ្ញុំពិបាកបងប្អូនផ្សេងពិបាកប៉ុន្តែបើជីវិតខ្ញុំខ្ញុំនៅមានលទ្ធភាពតស៊ូនៅក្នុងជីវិតប៉ុន្តែគាត់ទាំងពីរមិនដឹងថាមានលទ្ធភាពតស៊ូក្នុងជីវិតអត់បើបងមើលជំងឺគាត់ទៅឡើងបងលំមោះឡើងស៊ីដៃជើងអស់ទៀតឡើងតងល់តងល់ឲ្យលោកឲ្យលោកយើងក្នុងនាមយើងជាម្ដាយបងប្អូនជាឪពុកម្ដាយមើលវីដេអូហ្នឹងគឺទុបតផ្នែកបាននេះបើជាកូនយើងវិញឆ្កួតស្មាតទុបសងឆ្កួតបាត់ហើយមានអារម្មណ៍មួយខ្ញុំអាណិតម្ដាយគាត់មិនដឹងថាក្នុងទ្រុងខ្លោចប្រេះស្ងាត់ហាប្រេះបាយនេះគាត់និយាយម្ដាយគាត់និយាយថាបើគាត់ទៅបានគាត់ទៅទៅផុតដើម្បីពលគាត់ទ្រាំនឹងបានប៉ុន្តែគាត់ថាគាត់ទៅទៅអត់មានអ្នកចិញ្ចឹមកូនអត់មានអ្នកមើលថែកូនពលគាត់ខ្វះខាតខ្លាំងមែនតើអញ្ចឹងនេះខ្ញុំនឹងដាក់វីដេអូបន្ថែមបងប្អូនមើលគាត់ហើយសម្រាប់បងប្អូនដែលចង់ចូលរួមថវិកាតាមរយៈ QR code របស់ពលឺហើយសង្ឃឹមថាក្មួយនឹងទទួលបានថវិកាច្រើនក្នុងការព្យាបាលហើយជូនពរឲ្យក្មួយទាំងពីរបានជាសះស្បើយពីជំងឺរកាយសាហាវនេះឲ្យក្មួយមានតែក្តីសុខផុតទុក្ខផុតភ័យទៅឃើញគាត់តឹងត្រង់ជំនួស
ខ្ញុំវាលុយទៅទាំងយប់បងប្អូនហើយក៏នឹកឃើញថាជួយរៃបន្ថែមគីឡូបានច្រើនអញ្ចឹងតែខ្ញុំ500បងប្អូនបន្ថែមទៅបាន1000 2000ហ្នឹងទៅគាត់បានថ្នាំយូរព្រោះអីអត់ថ្នាំលំអស់ខ្លាំងអត់ថ្នាំលំអស់អញ្ចឹងត្រូវការថ្នាំបន្តរហូតយើងលំអស់តិចតួចហ្នឹងយើងពិបាកគេយកតំណងគ្នាលំអស់ពេញខ្លួនឡើងអូយបងប្អូនមើលហ្មងទៅមើលអស់ហ្មងទៅណាគ្រប់ជូនពរបងប្អូនឲ្យជួបតែសុខសំណាងល្អជីវិតផុតទុកផុតព្រួយទាំងអស់គ្នាមានតែក្តីសុខមានតែស្នាមញញឹមពីនេះខ្ញុំស្រីអូនបុស្បានិងស្រីតូចបុស្បាគ្រប់អរគុណព័ត៌មានលម្អិតបងប្អូនតាក់ទងតាមផេកទុនពលឺបងប្អូនណាចាខ្ញុំតាក់ទងតាមគាត់ដែរទេព័ត៌មានផ្សេងផ្សេងសួរនាំគាត់ដែរនឹងគ្រប់អរគុណជំរាបលាបងប្អូនអូខេខ្ញុំឃើញគេស្អាតខ្ញុំចង់ស្អាតដែរបងប្អូនខ្ញុំមកដល់មកបងប្អូនចង់ពីតាំងពីនេះបងប្អូនខ្ញុំមកបងប្អូនបងប្អូនជួយលុយដើម្បីយកទៅទិញថ្នាំលាបពួកឯងរមួរហ่ะរមួរខ្លាំងណាស់បងប្អូនបងចង់ស្អាតចង់ទៅជិះអត់ទៅតាមស្អាតអូខេទៅជិះអីមកស្អាតទៅអូនអើយនេះគាត់ខំឡើងមកតាំងពីព្រៃវែងដើម្បីឲ្យបងពលឺគាត់ជួយហ្នឹងហើយបងពលឺគាត់ជួយថតបងប្អូន